លោកអ្នកសប្បុរសជាទីមេត្រីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានដែលឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទខេត្តបាត់ដំបងខេត្តសៀមរាបខេត្តបន្ទាយមានជ័យស្រុកថ្មពួកនិងស្រុកស្វាយជ័យបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់
ែកស៊ីម៉ង់ខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទសជុននៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់បានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងទលៈកំបីឃ្លៀងឃ្លាដែរសូមអរព្រះគុណនិងសូមអរគុណ។